ការប្រមូលពន្ធអាករសម្រាប់អគ្គនាយកដ្ឋានពន្ធដារនៅតែរក្សានៅគํานានវិជំនាញគួរឲ្យកត់សម្គាល់នៅក្នុងឆ្នាំ2023ជាក់ស្ដែងក្នុងរយៈពេល11ខែនៃឆ្នាំ2023អគ្គនាយកដ្ឋានពន្ធដារបានប្រមូលចំណូលសរុបបានជាង3,300លានដុល្លារឬស្មើនឹង794%នៃផែនការច្បាប់ស្តីពីរ៉ៃពន្ធអសម្រាប់ការគ្រប់គ្រងឆ្នាំ2023 តាមរាជអឡត្តផលដែលអគ្គនាយកដ្ឋានពន្ធដារសម្រាប់បាននេះសបញ្ជាក់ឲ្យឃើញថាបញ្ហាមិនច្បាស់លាស់នៃសេដ្ឋកិច្ចសកលរួមទាំងកម្ពុជានាពេលបច្ចុប្បន្ននេះមិនបានជះអត្តពលធ្ងន់ធ្ងរដល់ការដំណើរការប្រមូលពន្ធអាកររបស់អគ្គនាយកដ្ឋានពន្ធដាររបស់កម្ពុជានោះទេ នាកិច្ចប្រជុំបូកសរុបលទ្ធផលប្រមមូលពុនប្រចាំខែវិច្ឆិកានិងរយៈពេល11ខែនៃឆ្នាំ2023របស់អគ្គនាយកដ្ឋានពុនដាកាលពីថ្ងៃទី19ធ្នូកន្លងទៅថ្មីៗនេះអឯកដំកុងពិបលរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាប្រតិភូរឹករត់ថាវិបាលទទួលបន្ទុកជាអគ្គនាយកនៃអគ្គនាយកដ្ឋានពុនដាបានគូបញ្ជាក់ថាចំនួនពុនអគរដែលអគ្គនាយកដ្ឋានពុនដាប្រមូលបានជាក់ស្ដែងតាមប្រព័ន្ធគ្រប់គ្រងទិន្នន័យចំនួនអនឡាញ របស់អគ្គនាយកដ្ឋានពន្ធដារនៅរយៈពេល11ខែនៃឆ្នាំ2023នេះសម្រាប់បានជាង3,300លានដុល្លារអាមេរិកឬស្មើនឹង94%នៃផែនការច្បាប់ស្ដីអំពីហិរញ្ញវត្ថុសម្រាប់ការគ្រប់គ្រងឆ្នាំ2023ក្នុងនោះចំនួនពន្ធពីប្រតិបត្តិការអាជីវកម្មតាមប្រព័ន្ធអេເລັກត្រូនិកនៅរយៈពេល11ខែនៃឆ្នាំនេះគឺសម្រាប់បានប្រមាណជា68លានដុល្លារ បតាបអាចារ្យដំកងវិបុលការខិតខំពង្រឹងអនុលោមភាពនៃសារពើពន្ធនិងការពង្រឹងអភិបាលកិច្ចរដ្ឋបាលកិច្ចល្អគឺជារបៀបវារៈនិងជាមូលដ្ឋានគ្រឹះដ៏សំខាន់សម្រាប់ការពង្រឹងការគ្រប់គ្រងការប្រមូលពន្ធដើម្បីប្រយោជន៍ដល់ការគាំទ្រធាភិការជាតិ ជាមួយគ្នានេះផងដែរឯកឧត្តមក៏បានណែនាំដល់ថ្នាក់ដឹកនាំនិងមន្ត្រីគ្រប់លំដាប់ថ្នាក់ឱ្យពង្រឹងការអនុវត្តប្រកបដោយការយកចិត្តទុកដាក់នៅវិធានការលើកទឹកចិត្តនិងសํរួលផ្នែកពន្ធដារជូនដល់បិស័យឯកជនជាពិសេសវិធានការនៃការដោះស្រ័យថ្មីៗពាក់ព័ន្ធទៅនឹងពន្ធដារដែលប្រមុខរដ្ឋរដ្ឋាភិបាលកម្ពុជាបានប្រកាសដាក់ចេញក្នុងជំនួបវេទិការដ្ឋរដ្ឋាភិបាលនៅវិស័យឯកជនលើកទី19នារយៈពេលខាងមុខនេះ នឹងដើម្បីពង្រឹងក្នុងការអនុវត្តប្រកបដោយការយកចិត្តទុកដាក់លើការពង្រឹងគុណភាពផ្ដល់សេវានិងប្រសិទ្ធភាពរបស់អគ្គនាយកដ្ឋានពន្ធដារបើតាមការអះអាងរបស់ឯកឧត្តមគង់វិបុល media ពេលកន្លងមកនេះអគ្គនាយកដ្ឋានពន្ធដារមានបេសកកម្មក្នុងការប្រមូលពន្ធដារប្រមាណជាង3,500លានដុល្លារនៅក្នុងឆ្នាំ2023នេះ ដែលមានការកើនឡើងប្រមាណជា26%ធៀបទៅនឹងឆ្នាំ2022ខណៈនឹងឆ្នាំ2024ខោមុកអគ្គនាយកឋានពុនដានឹងដាក់ផែនការប្រមូលពុនឲ្យបានជាង4000លានដុល្លារ